សួស្តីអ្នកគាំទ្រកីឡាតើអ្នកត្រៀមខ្លួនហើយឬនៅដើម្បីនាំយកក្តីស្រឡាញ់របស់អ្នកទៅកាន់ក្រុមកីឡាដែលអ្នកចូលចិត្ត Binance រំភើបក្នុងការណែនាំនៅវេទិកាថ្មីមួយហៅថា Fan Token ដែលនាំយក Fans បាទឬក៏អ្នកគាំទ្រឲ្យខិតចិត្តទៅដល់ក្រុមកីឡាដែលពួកគេចូលចិត្តតែម្ដងគ្រីបតូអេឆេញ Binance បានបើកដំណើរការការអាប់ដេតថ្មីមួយនៅលើវេទិកា Fan Token របស់ខ្លួនដែលផ្ដោតទៅលើការជួយកីឡាឲ្យចូលរួមជាមួយនឹងអ្នកគាំទ្ររបស់ពួកគេដោយផ្ដល់រង្វាន់ផ្សេងៗទៅដល់អ្នក Hold Token នៅក្នុងសេចក្តីប្រកាសមួយដែលផ្ញើទៅកាន់ Coin Telegraph គ្រីបតូអេឆេញនេះបាននិយាយថាកម្មវិធីក្លឹបគាំទ្ររបស់ខ្លួននឹងអនុញ្ញាតឲ្យអ្នកគាំទ្រសន្សំពិន្ទុដែលពួកគេអាចធ្វើការផ្លាស់ប្ដូរយករង្វាន់ដូចជាសម្បត់ចូលលេងហ្គេមការចូលរួមនឹងការស្វាគមន៍ឬ Meet and Greet ឈុតវីដេអូពីអ្នកលេងដែលពួកគេចូលចិត្តនិងការញ៉ាំអាហារពេលល្ងាចជាមួយនឹងអត្តពលិកអ្នកចូលរួមអាចប្រមូលពិន្ទុដោយចូលរួមក្នុងសកម្មភាព Fan Token ដូចជាការបោះឆ្នោតក្នុងការស្រង់មតិនិងការបំពេញកិច្ចការផ្សេងៗទៀតការចូលរួមដែលមានកម្រិតខ្ពស់អាចអនុញ្ញាតឲ្យអ្នកគាំទ្រអាចយករង្វាន់កាន់តែល្អលីសាហ៊ីដែលជាប្រធាន NFT និង Fan Token នៅ Binance បានអះអាងថាFan Token គឺជាអនាគតនៃការចូលរួមរបស់អ្នកគាំទ្រនាយកប្រតិបត្តិនេះបានចង្អុលបង្ហាញថាកម្មវិធីនេះអាចនាំយកអ្នកគាំទ្រខិតជិតក្រុមដែលពួកគេចូលចិត្តតាមរយៈការញ៉ាំអាហារពេលល្ងាចជាមួយនឹងកីឡាករដែលគេចូលចិត្តឬសូម្បីតែដំណើរកំសាន្តនៅកីឡាឋានតែម្ដងគាត់បានពន្យល់ថា Fan Token អនុញ្ញាតឲ្យអ្នកគាំទ្រកីឡាមានអារម្មណ៍ថាមានទំនាក់ទំនងស្និទ្ធស្នាលជាមួយនឹងក្រុមកីឡាដែលពួកគេចូលចិត្តដោយអនុញ្ញាតឲ្យពួកគេទទួលបានការផ្ដល់ជូនផ្ដាច់មុខនិងមានសិទ្ធិក្នុងការប្រមតិក្នុងការសម្រេចចិត្តក្នុងក្រុមសម្រាប់ក្លឹបលើកពីនេះលោកបាននិយាយផងដែរថាក្រុមរបស់ពួកគេជឿថា Fan Token គឺជាអនាគតនៃការចូលរួមរបស់អ្នកគាំទ្រដែលក្លឹបនិងអ្នកគាំទ្ររបស់ពួកគេមានអារម្មណ៍ស្និទ្ធស្នាលនឹងគ្នានិងមានទំនាក់ទំនងល្អទៅវិញទៅមកយោងតាម Binance វេទិកានេះបានទទួលបានជោគជ័យយ៉ាងខ្លាំងដោយបានជួយក្លឹបផ្សេងៗដូចជា Santo FC, Porto និង SS Lazio ចូលរួមជាមួយនឹងអ្នកគាំទ្ររាប់ពាន់នាក់នៅក្នុងវេទិកានេះBinance បានព្យាយាមភ្ជាប់កីឡាជាមួយនឹងលំហ Web3 យ៉ាងជាប់លាប់នៅថ្ងៃទី23ខែមិថុនាឆ្នាំ2022 Crypto Exchange នេះបានចាប់ដៃគូជាមួយកីឡាករបាល់ទាត់ដ៏ល្បីល្បាញ Cristiano Ronaldo ដើម្បីជួយឲ្យគាត់ភ្ជាប់ទំនាក់ទំនងជាមួយអ្នកគាំទ្ររបស់គាត់តាមរយៈ NFT អ្នក Hold NFT នឹងមានឱកាសផ្ដាច់មុខដើម្បីភ្ជាប់និងចូលរួមជាមួយកម្ពុជាតារាបាល់ទាត់Crypto Exchange នេះបានសហការជាមួយ SS Lazio ដើម្បីប្រើសម្បត្តិ NFT សម្រាប់ការចូលរួមក្នុងស្រុករបស់ក្លឹបនៅ Stadio Olimpico អញ្ចឹងវេទិកា Fan Tokens គឺអនុញ្ញាតឲ្យអ្នកគាំទ្រដើម្បីធ្វើការសន្សំពិន្ទុនៅពេលដែលពួកគេសន្សំបានពិន្ទុគ្រប់ហើយគឺគេអាចយកវាធ្វើការផ្លាស់ប្ដូរជាមួយនឹងសម្បត្តិដើម្បីចូលរួមការទស្សនាការបាល់ទាត់ហើយក៏ដូចជា Meet and Greetហើយនឹងការញ៉ាំអាហារពេលល្ងាចជាមួយនឹងកីឡាករបាល់ទាត់ដែលពួកគេចូលចិត្តតែម្ដងហើយនៅមានអត្ថប្រយោជន៍ផ្សេងៗជាច្រើនទៀត